អាត្មាភាពនឹងធ្វើការអធិប្បាយនៅសិលធម៌ពុទ្ធសាសនាពីព្រោះយើងកាន់ពុទ្ធសាសនាជាង 90% បងប្អូនក្មួយក្មួយធ្លាប់ឮសូរពាក្យនឹងហើយថាប្រទេសខ្មែរយើងភាកច្រើនលើសលប់កាន់ព្រះពុទ្ធសាសនាណាប្រជាពលរដ្ឋខ្មែរដល់ទៅជាង 90% ជាអ្នកកាន់សាសនាព្រះពុទ្ធប៉ុន្តែហេតុអីបានជាប្រទេសយើងនៅតែក្រីក្រប្រទេសយើងនៅតែមានសេចក្តីទុក្ខលំបាកនៅតែមានក្មេងទំនើងមានក្មេងពាលមានអ្នកផឹកស្រាមានអ្នកសេពគ្រឿងញៀនណាមានអំពើចោរកម្មមានអំពើឃាតកម្មមានឃាតករមានអ្នកប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងមានអំពើហិង្សាកើតឡើងណាពោនឹងហើយអាងមាសអាងប្រាក់អាងព្រើលអាងប្រាជ្ញអាងកោងអាងកាចអាងកាប់អាងចាក់អាងជើងអាងដៃអាងវាយអាងធាក់អាងគុកច្រវាក់អាងម៉ាស៊ីនកាត់កមនុស្សឥឡូវអាងអញ្ចឹងលោកតាក្រំងុយគាត់និយាយតាំងពីណាយូរឆ្នាំហើយណាឥឡូវនឹងនៅតែត្រូវសម្ដីរបស់គាត់ណាគាត់ថាត្បិតមនុស្សឥឡូវយកខុសជាត្រូវយកឈួតធ្វើជាអំពើអាក្រក់លាក់លក់លីលាប្រហើនពៀនពៀអាងមាសអាងប្រាក់ឃើញទេក្មួយក្មួយសិក្សានៅក្នុងកំណាបអសរសិលនឹងយើងយកមកធ្វើជាកញ្ចក់សម្រាប់ឆ្លុះមើលសង្គមរបស់យើងហេតុអីបានសង្គមរបស់យើងកាន់សាសនាព្រះពុទ្ធដល់ទៅជាង 90% ហើយនៅតែមិនបានសនុកសុខសบายណាគ្រប់គ្នាសុទ្ធតែកាន់សាសនាព្រះពុទ្ធដាក់នៅក្នុងអត្តសញ្ញាណប័ណ្ណនៅក្នុងប្រវត្តិរូបខ្លះពាក់បន្តោងរូបព្រះណាឆ្លាក់ពីភ្លុកដំរីឆ្លាក់ពីខ្នាយតាន់ជាពិសេសអស់លោកប្រុសនឹងហើយពាក់រូបពុទ្ធញាតិញោមនឹងហើយពាក់រូបព្រះសម្មាសម្ពុទ្ធប៉ុន្តែចូលបាស្រីស្រាណាលបែងស៊ីសងឃើញហ្នឹងហើយយើងគ្រាន់តែមានឈ្មោះថាកាន់ប៉ុន្តែយើងអត់បានយកធัวព្រះសម្មាសម្ពុទ្ធនឹងទៅប្រតិបត្តិសួរថាតើព្រះសម្មាសម្ពុទ្ធបដៅយើងឲ្យប្រព្រឹត្តអំពើអបាយមុខអញ្ចឹងទេថាអត់ទេណាព្រះអង្គអត់មានបដៅទេសិក្ខាបទទី1ដែលក្មួយក្មួយប្អូនទទួលអម្បាញ់មិញហ្នឹងណាទី1បាណាតិបាតាវេរមណីបានសេចក្តីថាវាចាកការកាប់សម្លាប់ជីវិតមនុស្សសត្វណាសិក្ខាបទនឹងឲ្យយើងទាំងអស់គ្នាជាអ្នកកាន់សាសនាព្រះពុទ្ធនឹងរៀនមិនប្រើអំពើហិង្សាទៅលើអ្នកដទៃយើងធ្លាប់តែខុសដៃយកដៃខុសជើងយកជើងណាមានអំពើហិង្សាគ្រប់ប្រភេទទាំងអស់កាប់សម្លាប់ជីវិតមនុស្សសត្វព្រះសម្មាសម្ពុទ្ធបដៅយើងអប់រំយើងឲ្យរៀនធ្វើចិត្តណាកុំឲ្យកាចសាហាវខូខើរៀនមិនកាប់សម្លាប់សត្វណាគ្រាន់តែការមិនកាប់សម្លាប់ជីវិតមនុស្សសត្វហ្នឹងក៏ត្រូវរៀនដែរបើមិនរៀនមិនចេះទេដូចប្អូនក្មួយក្មួយរៀនអង់គ្លេសរៀនកុំព្យូទ័រអញ្ចឹងបើមិនរៀនគឺមិនចេះទេណាកើតមកជាមនុស្សទាំងស្រីទាំងប្រុសមិនដែលចេះឯងបើក្រឲ្យមានវិញ្ញាណចេះក្រែងគិតគ្រប់កន្លែងកុំដេកតែក្រឃើញទេកុំប្លន់កុំលួចកុំខ្ជិលកុំខូចកុហកឆៅឆោបោកប្រាស់យកប្រាក់ច្រវាក់ជាប់ក
កាន់មារយាទល្អសុចរិតត្រឹមត្រូវនឹងហើយច្បាប់លោកតាក្រំងុយគាត់មានប្រសាសន៍មកអញ្ចឹងបងប្អូនក្មួយក្មួយរៀននៅសាលាចេះហើយអញ្ចឹងបានអាត្មាលើកជាកំណាបទាំងអស់នឹងមកណាពោត្រូវរៀនបើយើងមិនរៀនមិនចេះទេណារៀនមិនកាប់មិនសម្លាប់ជីវិតមនុស្សសត្វណាពោធ្លាប់តែប្រើនៅអំពើហិង្សាធ្លាប់តែកាប់សម្លាប់ជីវិតមនុស្សសត្វយើងត្រូវរៀនមិនសម្លាប់សត្វតើត្រូវធ្វើម៉េចតាំងចិត្តយ៉ាងម៉េចដើម្បីឲ្យយើងនឹងមិនចេះសម្លាប់សត្វណាយ៉ាងហោចណាស់ក៏យើងកុំប្រើអំពើហិង្សាដាក់គ្នាដែរកុំពាក់តែបន្តោងរូបព្រះណាពាក់តែបន្តោងរូបព្រះប៉ុន្តែគាត់ណាបើកឡានប៉ះពៀគ្នាបន្តិចបន្តួចណាចុះមកប្រើអំពើហិង្សាដាក់គ្នាទាញកំភ្លើងមកបាញ់គ្នាដល់ដួលផ្ងាពោះទៅបើកដើមទ្រូងមើលសតតរូបព្រះទាំងអស់ណាព្រះអត់ត្រូវអីទេព្រះណាត្រូវតែមនុស្សទេតាហ្នឹងហើយអញ្ចឹងបានថាយើងកាន់សាសនាព្រះពុទ្ធហើយព្រះពុទ្ធហាមយ៉ាងម៉េចយើងត្រូវប្រតិបត្តិតាមបើយើងគ្រាន់តែមានឈ្មោះថាកាន់ឃើញហ៎បងប្អូនក្មួយក្មួយឃើញហ៎អត់បានប្រយោជន៍អីទេគ្រាន់តែសូត្រអញ្ចឹងទៅបាណាតិបាតាវេរមណីអញ្ចឹងទៅប៉ុន្តែកុំខុសទាស់អីបន្តិចបន្តួចណាខុសដៃយកដៃខុសជើងយកជើងហ្នឹងហើយកាលនេះហើយដែលយើងអត់បានប្រយោជន៍ពីសាសនាពីព្រោះអីអញ្ចេះក្មួយក្មួយបងប្អូនណាសាសនាព្រះសម្មាសម្ពុទ្ធនេះមិនមែនជាដុំអិតដុំថ្មសម្រាប់យើងអុជធូបបន់ស្រន់ទេណាមិនមែនទេណាគឺជាទ្រឹស្ដីសម្រាប់យើងសិក្សារៀនសូត្រយកមកគោរពយកមកប្រតិបត្តិអានឹងទើបមានប្រយោជន៍បើសិនបើយើងគ្រាន់តែពាក់រូបព្រះអង្គយើងអុជធូបបន់ស្រន់ព្រះអង្គអានឹងអត់បានសម្រាប់ដោយសេចក្តីប្រាថ្នាទេណាទាល់តែយកទ្រឹស្ដីយកធម៌វិន័យរបស់ព្រះអង្គនឹងយកមកគោរពប្រតិបត្តិណាដោយបងប្អូនមុនពេលប្រឡងទៅបន់ព្រះអង្គអញ្ចឹងណាទៅបន់ព្រះអង្គដងកាមុនដឹកគុណស្រោចទឹកណាដឹកគុណស្រោចទឹកឲ្យប្រឡងជាប់មិនបើដឹកគុណប្រឡងធ្លាក់ដែរហ្នឹងណាហ្នឹងហើយក្មួយក្មួយបងប្អូនមុននឹងទៅរកដឹកគុណសួរដឹកគុណដែលប្រឡងធ្លាក់ឲ្យអត់ណាបើដឹកគុណប្រឡងធ្លាក់ដែរមិននឹងជួយកណាបានណាយើងគិតមើលតែប៉ុណ្្នឹងទៅដឹងហ่ะសូមបីតែខ្លួនដឹកគុណមានពេលខ្លះដឹកគុណប្រឡងធ្លាក់ដែរណាធ្លាក់មុខវិជ្ជាខ្លះណាដូចជាថ្នាក់នៅតាមថ្នាក់គេគិតតាមប្រព័ន្ធ credit ណាថ្នាក់បរិញ្ញាថ្នាក់អនុបណ្ឌិតអីបើយើងធ្លាក់មុខវិជ្ជាណាយើងត្រូវប្រឡងសងវិញហើយប្រឡងសងត្រូវបង់ប្រាក់ឲ្យសាលាទៀតណាមួយមុខប្រមាណ10000អីចឹងទៅណាសូមបីតែដឹកគុណជួយខ្លួនដឹកគុណមិនទាំងបានផងពេលខ្លះដឹកគុណប្រឡងធ្លាក់ហើយចុះក្មួយក្មួយទៅឲ្យដឹកគុណជួយគាត់ណាប្រោះទឹកបន្តិចបន្តួចឲ្យជាប់ឯម៉េចណាអត់ជាប់ទេណាអញ្ចឹងក្មួយចង់បានប្រឡងជាប់ចង់បានរៀនពូកែត្រូវខំរៀនណាអ្នកប្រាជ្ញត្រូវប្រកបដោយអង្គ4ណាណាត្រូវមានការស្ដាប់ហៅថាសូណាមកពីបាលីថាសុតៈត្រូវស្ដាប់លោកគ្រូអ្នកគ្រូពញ្ញុលណាពញ្ញុលណែនាំក្មួយត្រូវស្ដាប់ត្រូវតាំងអារម្មណ៍សមាធិកុំអង្គុយឲ្យស្ងៀមនៅមុខលោកគ្រូអ្នកគ្រូនឹងប៉ុនអារម្មណ៍នៅក្រៅថ្នាក់ណាហ្នឹងហើយអារម្មណ៍នៅតាមសួនច្បារ
នៅតាមរមណីយដ្ឋានអាហ្នឹងក៏អត់ល្អដែរណាស្ដាប់ដោយគោរពស្ដាប់ដោយយកចិត្តទុកដាក់ហ្នឹងហើយហើយស្ដាប់ហើយគិតពិចារណាទៀតណាចេមកពីបាលីថាចន្ទៈណាគិតពិចារណាគិតហើយមិនយល់ត្រូវសាកសួរសួរមុនពេលប្រឡងកុំចាំដល់ពេលប្រឡងសួរគ្រូអាហ្នឹងមិនល្អទេណាគេថាគោដាច់ទៅស្រះរបងចិត្តពេលប្រឡងទៅស្វាតឈាយមិនណាណាអញ្ចឹងពេលដែលយើងមិនយល់ត្រូវសួរឲ្យលោកគ្រូអ្នកគ្រូឬមិត្តរួមថ្នាក់របស់យើងណាមិត្តណាដែលគេរៀនពូកែជាងយើងឲ្យគេជួយពន្យល់ណាពន្យល់ឲ្យយល់អញ្ចឹងទៅណាហ្នឹងហៅថាពោមកពីបាលីថាបុច្ឆាណាយើងស្ដាប់ហើយគិតពិចារណាហើយសាកសួរយល់ហើយខ្លាចភ្លេចត្រូវកត់ត្រាទុកណាបាលីថាលិមកពីបាលីណាពាក្យកាត់ហ្នឹងលិមកពីបាលីថាលិខេតៈណាលិខេតៈយើងហៅខ្លាយមកទៅជាលិខិតណាបានន័យថាសរសេរកត់ត្រាទុកណាមាន notebook របស់យើងមួយកត់ទុកកន្លែងណាល្អល្អសំខាន់សំខាន់យើងទៅសេរដាក់ក្នុងកូនសភៅយើងនឹងកាលណាបើប្រកបដោយអង្គ4នឹងហើយសុជេពុលិនឹងហើយប្អូនទន្ទិញទៅប្រកែណាបល័យនឹងណានឹងហើយនឹងខ្លាយទៅជាបណ្ឌិតខ្លាយទៅជាអ្នកប្រាជ្ញហើយនឹងគឺទ្រឹស្ដីពុទ្ធសាសនាគឺអញ្ចឹងប៉ុន្តែវាគ្រាន់ប៉ុណ្ណេះដែរណាពេលដែលប្អូនទៅរោប្រសង់ប្រោះទឹកប្រោះអីបន់ព្រះអង្គដងកាយតាមពិតព្រះអង្គលោកមិនដឹងអីទេប៉ុណ្ណេះអញ្ចេះទេគាត់ថាយើងណាដឹងថាព្រះអង្គនឹងប្រកែអញ្ចឹងទៅបានទៅបន់ទៅអីទៅណាយើងបានជាកម្លាំងចិត្តមួយជាចិត្តសាស្ត្រមួយណាជួយយើងណាឲ្យមានការកក់ក្ដៅនៅក្នុងចិត្តតែប៉ុណ្្នឹងទេណាប៉ុន្តែតាមពិតណោះយើងខំរៀនមកតាំងពីសាលាមត្តេយ្យតាំងពីបឋមសិក្សាមធ្យមសិក្សាមកណោះទេខំប្រឹងប្រែងណោះលោកគ្រូអ្នកគ្រូខំស្រែកបង្រៀនសឹងឲ្យបែកបំពង់កឲ្យណោះទេដែលជួយឲ្យប្អូនប្រឡងជាប់ណាហ្នឹងហើយប្អូនខំប្រឹងស្វាតឈាយខំប្រឹងទន្ទិញឲ្យណោះទេដែលជួយឲ្យប្រឡងជាប់នោះមិនមែនមកពីការបន់ស្រន់ទេបើចេះតែបន់ទៅប្រឡងជាប់បន់ទៅរៀនប្រកែបន់ទៅរស់ស៊ីមានបានទិញនាងបក់នាងបោយមកប្រាក់ចេះតែចូលអាត្មាដាក់ពី300នាងបក់នាងបោយហ្មងណាបក់ពីមុខបក់ពីក្រោយចូលសិតតែប្រាក់ដុល្លារណាប៉ុណ្្នឹងហើយតែកាលណាយើងមិនខំប្រឹងស្វែងរកហើយនាងបក់នាងបោយនឹងប្រមាណក៏ជួយមិនឈ្នះដែរបន់ព្រះអង្គប្រមាណវត្តក៏ជួយមិនឈ្នះដែរណាប៉ុណ្្នឹងហើយចេះពីខំរៀនមានពីខំស្វែងរកចង់ចេះត្រូវខំប្រឹងរៀនចង់មានទ្រព្យសម្បត្តិត្រូវខំស្វែងរកហ្នឹងហើយនឹងសិក្ខាបទព្រះពុទ្ធទី1ហ៎ព្រះអង្គបង្រៀនយើងណាកុំឲ្យប្រើអំពើហិង្សាដាក់គ្នាកុំឲ្យកាប់សម្លាប់គ្នាទី2កុំលួចប្លន់ទ្រព្យសម្បត្តិគ្នាទៅវិញទៅមកកុំកេងប្រវាញ់ទ្រព្យសម្បត្តិគ្នាណាយើងមើលយើងទទួលសិក្ខាបទអតនីទានអញ្ចឹងមែនដល់ពេលទៅធ្វើការរកស៊ីភូតផលក៏ហក់បោកប្រាស់គ្នាអ្នកលក់ត្រីបំបត្តិភ្នែកអញ្ជើញទៅអ្នកលក់សាច់ជ្រូកលក់ប្រហុកលក់ផ្អកលក់បន្លែសុទ្ធតែមិនស្មោះត្រង់នឹងគ្នាទាំងអស់ពេលអ្នកលក់បន្លែត្រូវការទិញត្រីទិញសាច់អ្នកលក់ត្រីលក់សាច់នឹងបំបត្តិភ្នែកជញ្ជីង
ពេលអ្នកលក់ត្រីលក់សាច់ត្រូវការទិញបន្លែយកមកស្លទៅទិញអ្នកលក់បន្លែនោះបំបត្តិផ្នែកជញ្ជីងដែរឃើញទេហើយសត្វតែជាអ្នកកាន់ពុទ្ធសាសនាទាំងអស់ប៉ុន្តែយើងអត់បានយកសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធបានបង្រៀនយកមកអនុវត្តគ្រាន់តែសូត្រសូត្រចឹងទៅអុជតែធូបអស់ទាំងដៃទាំងដៃប៉ុន្តែស្រុកយើងនៅតែវឹកវរនៅតែជាបោកច្បល់អញ្ចឹងណាស្រាប់បានឯក្មួយក្មួយក្មួយបងប្អូនណាណែអាត្មាចង់ផ្ដោតអារម្មណ៍ជាពិសេសសម្រាប់តែក្មួយក្មួយបងប្អូនឯដែលជាទំពាំងណាដែលជាពន្លករបស់អនាគតវងតកូលគ្រួសារប្រទេសជាតិយើងទៅថ្ងៃមុខអត់ពីលោកតាលោកយាយលោកឪពុកអ្នកម្ដាយទៅគឺបានក្មួយក្មួយបងប្អូនយុវជនយុវនារីចំនួនក្រោយនឹងហើយមិនមែននៅតែក្មេងអញ្ចឹងរហូតទេណានឹងឥឡូវគេហៅក្មួយហៅចៅបន្តិចទៀតទៅគេហៅពូហៅមីងគេហៅពុកហៅម៉ែហៅតាហៅយាយអស់ពីតាយាយគេហៅអីវិញណាគេហៅខ្មោចតាខ្មោចយាយណាណាគេហៅខ្មោចយាយនេះខ្មោចតានោះណាហ្នឹងហើយនេះជាធម្មជាតិណាក្មួយក្មួយបងប្អូនជារឿងធម្មជាតិមិនមែនមានតែយើងអ្នកកាន់ពុទ្ធសាសនាទេតិចក្មួយក្មួយជឿតាមពាក្យឃោសនាគេថាអូក្មួយឯងកាន់សាសនាព្រះពុទ្ធតាមគន្លងដូនតាឪពុកម្ដាយអញ្ចឹងឮសូរតែជាតិជារាភិធិមរណៈកើតចាស់ឈឺស្លាប់ឥឡូវនេះក្មួយដូរសាសនាទៅសួរថាក្មួយដូរសាសនាកិច្ចរួចពីជាតិជារាភិធិមរណៈឯងកិច្ចរួចពីការកើតចាស់ឈឺស្លាប់ឯងក្មួយដូរសាសនាណាណាយើងទៅកាន់សាសនាផ្សេងអ្នកសាសនាផ្សេងហ្នឹងក៏កើតចាស់ឈឺស្លាប់ដូចតែយើងអញ្ចឹងនៅស្រុកណាក៏ដូចតែស្រុកណាដែរស្រុកអាមេរិកកាំងស្រុកបារាំងស្រុកអង់គ្លេសក៏មានចាស់ជរាមានការឈឺចាប់មានសេចក្តីស្លាប់អញ្ចឹងដូចគ្នាណានឹងសិក្ខាបទ2ណាដែលព្រះសម្មាសម្ពុទ្ធឲ្យយើងកាន់ទាំងអស់គ្នាហើយមួយទៀតណាគឺកាមេសុមិច្ឆាចារាវេរមណីវាចាការប្រព្រឹត្តខុសនៅក្នុងផ្លូវកាមណាពេលក្មួយក្មួយមានស្វាមីមានភរិយាទៅណាថ្ងៃមុខទៀតទៅចប់ការសិក្សាទៅមានការងារធ្វើមានប្រាក់ខែទៅមានគូស្រករស្វាមីភរិយាទៅត្រូវស្មោះត្រង់នឹងគ្នាកុំឲ្យផិតក្បត់គ្នាហ្នឹងហើយពុទ្ធព្រះអង្គព្រៀនបដៅអញ្ចឹងណាហើយចុះបើក្មួយក្មួយនៅលីវនៅយុវវ័យនៅកំឡោះនៅកមុំនៅកុមារាកុមារីអញ្ចឹងតើត្រូវធ្វើយ៉ាងម៉េចនឹងព្រះសម្មាសម្ពុទ្ធហាមមិនឲ្យប្រព្រឹត្តនៅអបាយមុខស្អីទៅអបាយមុខអបាយមុខបានន័យថាកាលណាយើងប្រព្រឹត្តទៅនាំឲ្យយើងវិនាសវិនាសអន្តរាយណាលបែងស្រីលបែងស្រាលបែងស៊ីសងលបែងភ្នាល់គ្រប់ប្រភេទណាកើតជំងឺអេតស្លាប់ពីក្មេងអត់បានបរិញ្ញាអត់បានអនុបណ្ឌិតទេណាហ្នឹងហើយព្រះសម្មាសម្ពុទ្ធឲ្យវាចាអបាយមុខទាំងអស់ហ្នឹងស្រាប់បានណាក្មួយស្រាប់បានដែរណោណាក្មួយស្រាប់បានណាណាសូមអនុមោទនីណាបបាក់ស្ដាប់ហ្នឹងធัวហ្នឹងណាធัวហ្នឹងណាមែនដេគុណមកឃោសនានយោបាយឯងមែនហ្នឹងធัวតិចលោថាដេគុណមកឃោសនានយោបាយឲ្យចូលគណៈបកដេគុណហ្នឹងទៅ
ណាមែនទេនឹងធัวឲ្យក្មួយដែលក្មួយថាអូយធัวបានតែម៉ាក់យាយទេណាខ្ញុំនៅក្មេងអញ្ចឹងមិនទាន់ត្រូវការស្ដាប់ធัวទេឥឡូវនឹងធัวណាហើយមួយទៀតកុំនិយាយពាក្យកុហកណាហើយសិក្ខាបទទី5កុំផឹកគ្រឿងស្រវឹងកុំសែបគ្រឿងញៀនស្អីគេគ្រឿងស្រវឹងគ្រឿងញៀនណោះមិនមែនបេះដូងខ្មែរណាបងប្អូនក្មួយក្មួយអូអាត្មាអត់គ្រប់តរតល់សោះហ្មងណាបេះដូងខ្មែរអីអ្នកភូមិខ្ញុំល្អអីសិតតែគ្រឿងស្រវឹងអញ្ចឹងណាមិនមែនទេណាផឹកទៅបានរង្វាន់អើចង់អាវ័យគ្នាខៀវភ្នែកមិនក៏មិននិយាយផងផឹកទៅគ្រោះថ្នាក់ចរាចរណ៍ប្តីវាយប្រពន្ធវាយប្តីណាកើតអំពើហិង្សានៅក្នុងគ្រួសារដោយសារតែគ្រឿងស្រវឹងអានឹងមិនក៏មិននិយាយផងនិយាយតែពីរឿងបេះដូងខ្មែរនិយាយតែពីរឿងអ្នកភូមិខ្ញុំល្អណានិយាយតែពីរឿងបានខ្សែកអើចុះពេលដាក់អានឹងចូលពោះទៅវាយគ្នាវាយប្រពន្ធខៀវភ្នែកមិនមិននិយាយផងណាអានឹងយើងត្រូវគិតពិចារណាណាបងប្អូនក្មួយក្មួយណាមែនប្រឆាំងនឹងក្រុមហ៊ុនទេប៉ុន្តែការពៀក្មួយក្មួយបងប្អូនដែលជាសម្ពុតសថ្មីណាដែលប្រសូតចេញពីផ្ទៃម្ដាយមកកុំឲ្យណាជន់ឱកាសនិយមនឹងវាលៀបពណ៌បំពល់បរិយាកាសឃើញទេថាអូយើងចង់បានសបាយចង់คลายចង់មានបេះដូងខ្មែរតលប្រើគ្រឿងស្រវឹងណាចង់คลายទៅជាអ្នកភូមិល្អតលប្រើប្រាស់គ្រឿងស្រវឹងមែនទេអ្នកភូមិល្អមិនមែនប្រើប្រាស់គ្រឿងស្រវឹងទេណាបេះដូងខ្មែរមិនមែនគ្រឿងស្រវឹងទេណាបើបេះដូងខ្មែរគ្រឿងស្រវឹងអញ្ចឹងมันអាចសាងកោវត្តកើតទេបងប្អូនណានឹងហើយបើពោពេញទៅដោយគ្រឿងស្រវឹងគ្រឿងញៀនអញ្ចឹងมันអាចសាងប្រាសាទអង្គរវត្តបានទេអញ្ចឹងបងប្អូនក្មួយក្មួយណានឹងហើយត្រូវវាចាអំពីអបាយមុខណាបងចាំសិក្ខាបទទាំង5ហ្នឹងប៉ិសិនបើគេសួរថាតើព្រះសម្មាសម្ពុទ្ធដែលជាបរមគ្រូរបស់អ្នកបានបដៅថាម៉េចខ្លះបងអាចរៀបរាប់ប្រាប់គេបានសិក្ខាបទទាំង5ហ្នឹងណាបើមិនចេះសូត្របលីនិយាយសម្រាយទៅបានហើយណាហើយយើងប្រតិបត្តិទាំងអស់គ្នាដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើនហើយមានអនាគតល្អទៅថ្ងៃមុខទៅដោយសារអានិសង្សរបស់សិលនេះឯងហើយមួយទៀតត្រូវមានធัวកតញ្ញូណាដឹងគុណមេត្តាបិតាណាក្មួយៗបងប្អូនទាំងអស់គ្នា